អត់ អត្ថន័យរបស់ខ្ញុំគឺខ្ញុំកំពុងរកស្វែងរកទ្វារប្រភេទមួយដែលអាចបំពេញលក្ខណៈវិនិច្ឆ័យបាន ស្អាតហើយនៅតែមិនប៉ះពាល់ដល់បរិស្ថាន មានចំណុចនេះទេ មកតាមខ្ញុំមក និងនេះគឺជាទ្វារ Carbon របស់ Sagan Door ផលិតដោយបច្ចេកវិទ្យាទំនើបរាប់អានបរិស្ថាន និងការពារបរិស្ថានយ៉ាងល្អ ទ្វារ Carbon របស់ Sagan Door មិនត្រឹមតែជាម៉ូដថ្មីក្នុងការរចនាតម្រង់ក្នុងទេ ប៉ុន្តែវាជាជម្រើសឆ្លាតវៃសម្រាប់អ្នកដែលចង់បញ្ចូលសោភ័ណភាពនិងមុខងារ។ ដោយសារការរចនាប្រកបដោយភាពរឹងមាំ ទ្វារ Carbon មានសមត្ថភាពធន់នឹងបរិយាកាស មិនរងផលប៉ះពាល់ពីសត្វល្អិត និងមិនរងផលប៉ះពាល់ពីសំណង់។ អ្វីដែលពិសេសបំផុតនៃទ្វារ Carbon គឺបច្ចេកវិទ្យាផលិតប្រើវិធីសាស្ត្រទំនើប ធ្វើឲ្យផលិតផលមានអាយុកាលយូរនិងរក្សារូបរាងស្អាតបានយូរជាមួយពេលវេលា។ នេះមិនត្រឹមតែជាការវិនិយោគដែលមានតម្លៃប៉ុណ្ណោះទេ ប៉ុន្តែវានៅជួយអ្នកទប់ស្កាត់ការចំណាយលើការថែទាំផងដែរ។ ផលិតផលនេះប្រើប្រាស់វត្ថុធាតុដើមដែលអាចធ្វើឲ្យមានការបន្សាំឡើងវិញ រួមចំណែកកាត់បន្ថយផលប៉ះពាល់ទៅលើធនធានធម្មជាតិនិងការពារបរិស្ថាន។ ប្រសិនបើអ្នកមានការចាប់អារម្មណ៍នឹងព័ត៌មានអំពីទ្វារ Carbon នេះ សូមចុចចូលចិត្តនិងក៏អនុវត្ត follow ដើម្បីគាំទ្រ Sagan Door រួមជាមួយនឹងការតាក់ទងមកយើងឥឡូវនេះ ដើម្បីទទួលបានការប្រឹក្សាឥតគិតថ្លៃនិងស្វែងរកការផ្ដល់ជូនពិសេសទៀតផង។